អើយបងប្អូនឯងខ្ញុំមកមើលផ្ទះជួលខ្ញុំណែមើលផ្លែត្រឡប់ខ្ញុំផ្កាដល់កោឲ្យបងប្អូនអើយណែក្តាប់ហ្នឹងបងប្អូនក្តាប់ឆោតមែនតើហ្មងអូបើថាបើថានៅទាំងអស់ហ្នឹងនឹងបាក់មេតែម្ដងប៉ុន្តែពីច្រើននៅទាំងអស់តែវិញណារាល់ឆ្នាំបានច្រើនណាមកក្តាប់ហើយផ្កាហីនេះឡើងចង់ហូរចូលទៅវិញហើយយើងអត់បានមកមើលហ៎នេះផ្កាហីច្រើនណាស្អាតចូលមកមើលម្លេះហ្នឹងណាផ្ទះចាស់ខ្ញុំធ្លាប់នៅហ៎ដល់ដល់ជួលឲ្យគេព្រោះអីយើងទៅនៅផ្ទះផ្សេងហ៎អូយផ្លែច្រើនមែនតើនេះបាក់គោឲ្យក្តាប់បងអូនអូយក្តាប់មកណជាមួយខ្ញុំទៀតញ៉ែបងប្អូនមើលឃើញក្តាប់តែបងប្អូនអានឹងនេះហ៎បងប្អូនតលាប់ហ៎ខ្ញុំដាំដោយខ្លួនឯងតែម្ដងខ្ញុំជីកឲ្យខ្ញុំដាំខ្ញុំធ្វើដោយខ្លួនឯងតែម្ដងមាន2ដើមក្រោយមួយមុខមួយតែអាក្រោយខ្ញុំកាប់ពេកច្រើនពេកវាចេកលួងទៅអីថាអំផ្លែច្រើនពេកនឹងຕົកទៅអីកាប់វាមេឃវាច្រើនពេកទៅវាហើយជួលឲ្យគេកាត់ស្មៅគេនិយាយថាកាត់អាគេអត់ចូលចេះកាត់គេកាត់អាស្អីគេសនេះអាខាងក្រៅដើមឈើវាហ្នឹងស្អាតទៅវាចេះលួងអស់មកដើមតែឥឡូវនៅតែដើមខាងមុខទេបងប្អូនអើយផ្លែបងប្អូនគ្មានទេផ្លែផ្លែដល់កោជាជាជុំមែនតើណានេះខ្ញុំដាំអីក្រៅក៏ល្អដែរបងប្អូនបងទៀនពោះខ្ញុំដាំអីថាមិនដែរថាអត់ល្អទេដាំមកល្អទាំងអស់ខ្ញុំមើលថាឯសាវាទៅអូយល្អក៏មកឃើញផ្ទះថតឲ្យបងបងប្អូនមើលអំផ្លែតហ្នឹងណាបងប្អូនអើយអូយ everyone អូយប៊ីបងប្អូននេះខ្មុំអ្នកខ្មុំអូយខ្មុំច្រើនណាបងប្អូនខ្មុំមកញ៉ាំផ្កាមកញ៉ាំផ្កាត្រឡប់បងប្អូនអើយគេមកមកផ្កាត្រឡប់នេះខ្មុំហើយបងប្អូនកាត់ត្រឡប់ឆើតមែនតើអើយ A1B come and drink a sweet juice out from my persimmon tree look persimmon flower បងប្អូន like A1 is, you never seen persimmon flower it look like this see បងប្អូនកាត់ត្រឡប់មើលទៅអញ្ចឹងបងប្អូនស្អាតណាស្អាតហើយចេញមកដល់ពេលវាផ្កាហើយវាក្តឹបអញ្ចែបងប្អូនវាក្តឹបអញ្ចែខ្ញុំនឹងក្តឹបត្រឡប់ហ្នឹងណាអឺល្អណាស់បងប្អូនអើយហើយនៅផ្ទះជួលខ្ញុំណាបងប្អូនខ្ញុំកំមើលផ្លែតហ្នឹងណាហើយជួលឲ្យគេមើលឲ្យឲ្យហ្នឹងគាត់លើនេះមកចូលមកមើលមកផ្លែតវាមិនមិនមានណែមើលនេះហេបការការស្អាតណាស់បងប្អូនអើយការហីស្អាតណាស់ក្អូបទៀតការហ្នឹងណាអូយក្អូបមែនតើអូយក្អូបណាស់ហាអឺក្អូបការនេះក្អូបណាស់អឺអានេះខ្ញុំឆ្លាញ់ចាស់ហ្នឹងតើបងប្អូនខ្ញុំនៅផ្ទះហ្នឹងបាន10ឆ្នាំជាងនេះជីបងប្អូនអើយនេះជីខ្ញុំគេខ្មែរយើងគេហៅជីកថាយ៉ាងអូខ្លះហៅជីផ្ទាល់ត្រីអូខ្ញុំធ្លាប់ខ្ញុំដាំហ្មងតើឥឡូវដុះនឹងផ្ទះខ្ទប់ចឹងនេះហៅគេជួលគេបោចចោលហើយវាច្រើនពេកចុះគាត់ដាំច្រើនពេកក៏អស់លុយណាគេត្រូវបោចចោលហើយតែផ្កាវាស្អាតណាស់បងប្អូនអើយតែបងប្អូនយើងណាអត់ស្អីឆ្ងាយនៅអាមេរិកមកចង់បាននំជីផ្ទាល់ផ្ទាល់ត្រីជីកន្ថោតំណាក់តំណងខ្ញុំនេះហ្វ្រីហ្វ្រីមកបងប្អូនអត់អស់លុយទេអត់អស់លុយទេណាអូនេះផ្កានេះខ្ញុំហ่ะផ្កាលីលីខ្ញុំហីចៃអូយនេះត្រីហ្នឹងអានេះកូនបឹងរសានទូចរបស់ខ្ញុំធ្វើខ្លួនឯងជីខ្លួនឯងទាំងអស់បងប្អូនកាលខ្ញុំនៅលាវធ្វើស្អីក៏ខ្លួនឯងដែរតែឥឡូវអត់ទេឥឡូវជួលគេទាំងអស់អានេះមានត្រីនៅក្នុងហ្នឹងបងប្អូនតែយើងមានកូនបឹងរសានតូចមួយហ្នឹងមានផលិតមានអីចឹងត្រូវតែមានត្រីបាទមានត្រីបងប្អូនគឺដឹងតែមូសតែម្ដងបងប្អូនកាខ្ញុំអានេះអាផ្កាស្អីគេមិនដឹងហៅផ្កាស្អីគេតែហីកមកស្អាតហើយក៏អូអើយម៉ែសម្ញាំមើលហៅឃើញសម្ញាំមួយហើយបងប្អូនអើយនេះស្មៅក្រវ៉ាក់មុខបោះនេះគោបត់ចោលសិនយកសម្ញាំគោបត់ចោលក៏ប៉ុន្តែគេជួរគេមើលខុសត្រូវឲ្យគេមកកាត់ស្មៅគេមកអីឲ្យចឹងឲ្យណាបន្តែកុំតាអស់លុយអស់កាក់រៃគេមើលល្អលុយថាទៅយ៉ាងណាក៏មិនអូបានដល់យើងទេណាយើងមើលខ្លួនឯងគេល្អជាងគេជាងតែខ្ញុំខ្ញុំតែខ្ញុំធ្វើអីខ្ញុំមើលថែសាត្រូវល្អនេះធំសម្រាមបងប្អូនធំសម្រាមនេះកាប់ធំសម្រាមខ្ញុំយើងត្រូវដាំកន្លែងហ្នឹងវាមានអាកន្លែង HOA គេកន្លែងនេះយើងត្រូវដាំស្អីមួយបាំងធំសម្រាមអញ្ចឹងឥឡូវហើយមិនសិនជាជាបើយើងអត់មានដាំអីបងធុងស្បាំងធុងសម្រាមអញ្ចឹងទេគេអូខេអត់ទេ Hello how are you Good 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 pizza Yeah good day
Anyway, ôi say hello to neighbor. Nè chết khang mất phẹo ôi. Tại nam mất phẹo nâng bông con ôi. Mất phẹo này chết khang khi ông. Nè tiếc mùi ni. Tiếc mùi ni. Tiếc mùi nu. Sở mất phẹo khi ông tưởng ngọt. Hai bê nhóm láng tiếc thầm ấy. Nâng có cái tơ lên mùi nhóm ra bông con. Ôi nhóm này cầm flying. Mên tên. Ôi này nhóm miên đau mà. Thì chí hết bông con này. Nhóm nhằm khuộc vật cháu bị đông. Nhóm tục nâng tất. Bạn em này về, ok. Nè mơ smile rồi. À cái lấy nụ thử nè cắt smile nè cắt tùm rắm mau nâng á. Kìa tùm rắm lỗ rồi dơ nghe mơ nơ à lơ chú bóch bóch khơi nhờ. Ai ô lươi mà nó hổ phát đi sao kì. Chăm phép kì. Thơ mách mặt ồ rồi dơ nghe mặt rồi dơ thơ thế. Bạn ta thơ mách bà tiết bà chán bè nàng côi thơ ngó mà ta cho liền đá đó đây á. Thơ ta cái thơ ao chứ ngay. Bà chán bè vô. Ok, bye bye, bông bông nói bằng tiền phơ, bye bye. Nè, bông bông nếp cà nè, nhưng mà ai kia tầm mầm ấy, bởi vì trên cà xa tê chó. Ôi nè, khá mồm mê bông bông, khá mồm, ôi khá mồm. Nhóm xa lãnh chú chất khá mồm á. Bởi vì chỉnh chú ấy chẳng tới, vì thơ ta khá mồm chẳng nhằm tiền. Hay vì thơ ai đam chơi dương miên play trả ơn tiền. Hay như mình khuyên cà chẳng á, thòm ra ở nâng dương bê bê cà hai hai, nhưng mà cái cắt ai mù lửa nó chẳng nổi nhé. Bạn ta là bị tranh ca chứ nhầm phép kia đói cắt đây cũng cắt tục ở bếp ca ai về ở chất dân hai chăm mù lùi bình phòng đá mù lùi tạc nhà hàng khăn đông viên. Ok bye bye bằng tiền bơ. God bless you everyone. Just want to show you one of her flower, my flower, my persimmon and my flower at my rental house. God bless you all. Bông bông nè, em đồng tiết đó, bye bye hay một anh. Bông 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 khuyên ca tùm loạt chì mùi nâng khám mông. Bye bye Mr. khám mông. Ông mì xí khám đăng Mr. mà đăng ấy nè. Bye bye phải Mr. ấy mà đăng. Cái mà hồ ta khám mông chẳng. Phở phở khám mông phở hay mà ta.